ចាជម្រាបសួរបងបងចា ពិសេសទៀតហើយបងម្លាញ់ណាចា សម្រាប់មួយប្រអប់នេះគឺជាប្រភេទត្បូងធម្មជាតិរតនគិរីចា គឺ highlight មានត្បូងពណ៌ទឹកសមុទ្រ ហើយក៏ដូចជាពងពណ៌លឿងចា បែបមាសក្របធំធំ ទំហំ6គុណនឹង7លីចា សាច់ត្បូងស្អាតគ្រប់គ្រាប់ចា សាច់ត្បូងភ្លឺមានចរណៃគ្រប់គ្រាប់ចា គឺយើងជំរើសចម្រាញ់រៀបចា សម្រាប់បងបងដែលស្រឡាញ់ជាឈុតចា គឺយើងរៀបបានជាខ្សែដៃសកស្វារ៉េពីរជួរ មានក្រវិលហើយនឹងចិញ្ចៀនចា សម្រាប់មួយប្រអប់នេះគឺយើងរៀបលក្ខណៈបែបឈុតធំបងបងចា មួយប្រអប់ហ្នឹងគឺមានចំនួន51គ្រាប់ចា ហើយទម្ងន់ត្បូង122ការ៉ាត់បងបងចា។ អញ្ចឹងសម្រាប់បងបងស្រឡាញ់ពេញចិត្តចា អាចអញ្ជើញយកទុកធ្វើគ្រឿងបានចា បើសិនជាយើងច្នៃជា2ឈុតក៏បាន ឬក៏ធ្វើតាមម៉ូដដែលខ្ញុំរៀបជូនបងបងហ្នឹង គឺយើងធ្វើបានមួយឈុតចា។ អញ្ចឹងយើងមានតម្លៃពិសេសជូនបងបង សម្រាប់បងបងដែលអញ្ជើញយកជាឈុតធំណាចា។ អញ្ចឹងបងបងអាចអញ្ជើញឆាតចាចូល page ដើម្បីសាកសួរព័ត៌មានបន្ថែមតាក់ទងទៅនឹងតម្លៃត្បូងចា។ សម្រាប់ឈុតនេះគឺយើងមានតែមួយឈុតហ្នឹងទេបងបងណាចា។ ស្រឡាញ់ពេញចិត្តកុំភ្លេចអញ្ជើញឆាតចូល page ចា។ អរគុណច្រើនបងបង។